ឈឺក្បាលអស់កម្លាំងតឹងច្រមុះកណ្ដាស់ឈឺកក្អកទាំងអស់នេះគឺជារោគសញ្ញានៃជំងឺផ្ដាសាយមានវិធីណាខ្លះដើម្បីកាត់បន្ថយរោគសញ្ញាផ្ដាសាយហើយឆាប់ជាសះស្បើយយើងមានវិធីងាយងាយដើម្បីកាត់បន្ថយនៃអាការៈផ្ដាសាយដើម្បីឲ្យមានធូរសះស្បើយនោះដែលមានប្រសិទ្ធភាពនោះទី1យើងត្រូវឲ្យគាត់ដាក់ជំងឺហ្នឹងគាត់គេងឲ្យបានគ្រប់គ្រាន់កាលណាដែលយើងគេងឲ្យបានគ្រប់គ្រាន់ធ្វើឲ្យខ្លួនប្រាណរបស់យើងគឺនឹងពិសេសគឺកោសិការបស់យើងគឺទទួលបាននៅភាពស្រស់ស្រាយហើយនឹងស្មារតីរបស់យើងគឺល្អគ្រប់គ្រាន់ដែរទី2នឹងគឺឲ្យអ្នកជំងឺហ្នឹងគាត់ញ៉ាំទឹកឲ្យបានគ្រប់គ្រាន់កាលណាយើងញ៉ាំទឹកវាធ្វើឲ្យកាត់បន្ថយនៃការបាត់បង់ជាតិទឹកនៅក្នុងខ្លួនប្រាណរបស់យើងធ្វើឲ្យកោសិការបស់យើងក៏ទទួលបានជាតិទឹកគ្រប់គ្រាន់ដែរអញ្ចឹងកាលណាកោសិការបស់យើងទទួលបានជាតិទឹកគ្រប់គ្រាន់វាធ្វើឲ្យរាងកាយរបស់យើងគឺបំពេញជាតិទឹកនិងកាត់បន្ថយនៃការអាការៈធូរស្បើយពីជំងឺផ្ដាសាយបានយ៉ាងមានប្រសិទ្ធភាពទី3គឺការប្រើប្រាស់ថ្នាំការប្រើប្រាស់ថ្នាំគឺយើងជ្រើសរើសថ្នាំណាដែលមានសារធាតុផ្សំសមាសធាតុណាដែលល្អប្រសើរហើយមានការលាយបញ្ចូលគ្នាតែមួយមុខគឺគ្រប់គ្រាន់សម្រាប់ព្យាបាលជំងឺផ្ដាសាយការប្រើប្រាស់ថ្នាំគឺជាប្រជាជនរបស់យើងក៏តែងតែមានភាពយល់ច្រឡំគាត់ចាត់ថាការបូកផ្សំថ្នាំច្រើនមុខចូលគ្នា3មុខឬក៏4មុខគឺជាការល្អធ្វើឲ្យគាត់ជាសះស្បើយពីជំងឺផ្ដាសាយយ៉ាងមានប្រសិទ្ធភាពតែជាយោបល់សម្រាប់ខ្ញុំគឺការយើងជ្រើសរើសថ្នាំផ្ដាសាយណាដែលមានសារធាតុផ្សំលាយបញ្ចូលគ្នាដូចជាបំបត្តិការអាការៈឈឺក្បាលហៀរសំបោរក្អកហើយនឹងតឹងច្រមុះគឺយើងអាចប្រើប្រាស់ថ្នាំតែមួយមុខគឺគ្រប់គ្រាន់ហើយជាពិសេសគឺយើងកាត់បន្ថយជាមួយនឹងការប្រើប្រាស់ថ្នាំផ្សះឬក៏យើងហៅថាថ្នាំអង់ទីប៊ីយោទិកកាលណាដែលយើងប្រើប្រាស់ថ្នាំអង់ទីប៊ីយោទិកវាធ្វើឲ្យអ្នកជំងឺនឹងស៊ាំថ្នាំនៅពេលថ្ងៃក្រោយហើយវាមិនមានប្រសិទ្ធភាពនោះទេពីព្រោះជំងឺផ្ដាសាយគឺជំងឺមួយដែលបង្កឡើងដោយវីរុសអញ្ចឹងកាលណាយើងប្រើប្រាស់ថ្នាំអង់ទីប៊ីយោទិកដែលសម្រាប់ពពួកបាក់តេរីនោះគឺមិនមានប្រសិទ្ធភាពឡើយបើសិនបើក្នុងករណីដែលយើងព្យាបាលជំងឺផ្ដាសាយរយៈពេលមួយសប្តាហ៍ហើយមិនធូរស្បើយឬក៏អ្នកជំងឺកាន់តែមានសភាពធ្ងន់ធ្ងរពីមួយថ្ងៃទៅមួយថ្ងៃយើងអាចផ្តល់អនុសាសន៍ឲ្យគាត់ទៅជួបជាមួយគ្រូពេទ្យជំនាញដែរ